កម្ពុជានឹងទទួលរងនូវអតិពលពីច្រឡងសំពីតទៀបឥណ្ឌានិងខ្យល់មូសុងនិរតីខ្សោយបាទនរាយធានីព្រំពេញប្រជារាជវិនិច្ឆ័យកម្ពុជានឹងទទួលរងនូវអតិពលពីច្រឡងសំពីតទៀបឥណ្ឌានិងខ្យល់មូសុងនិរតីខ្សោយក្នុងនោះដែលធ្វើឲ្យបណ្ដាខេត្តមួយចំនួននៅក្នុងប្រទេសកម្ពុជាអាចនឹងមានភ្លៀងពិទឹកទៅបង្គួរហើយក្រសួងធនធានទឹកនិងអូតតនយុមបានចេញនូវសេចក្តី ជួលតំណែងដែរស្ដីអង្គការសាធិធិនៅកម្ពុជាចាប់ពីថ្ងៃទី18ដល់ថ្ងៃទី24នៃខែសីហាឆ្នាំ2021នេះហើយស្ថានភាពបែបនេះគឺនឹងធ្វើឲ្យប្រទេសកម្ពុជារបស់យើងមានបម្រើអង្គការបម្រើបំរួលបាទអង្គការសាធិធិដូចតទៅនេះអញ្ចឹងបងប្អូនប្រិមត្តទូតស្ថានទូតពីថ្ងៃ18ថ្ងៃនេះ18ហើយកូកូចា៎បាទថ្ងៃនេះថ្ងៃ18ហើយហ្នឹងហើយអញ្ចឹងពីថ្ងៃនេះទៅណាបងប្អូនណាបាទប្រិមត្តទូតស្ថានទូតពីថ្ងៃនេះទៅដល់ថ្ងៃ24ហើយ អញ្ចឹងបម្រែបម្រួលបែបមួយបណ្ដាខេតដែលនៅតំបន់វាលទំនាបកណ្ដាលបាទអញ្ចឹងវាលទំនាបកណ្ដាលនេះគឺសីតុណ្ហភាពជាអបអបរមាអាចមានចន្លោះចាប់ពី25ទៅ27អង្សាសេបាទអញ្ចឹងសីតុណ្ហភាពនេះមានគេថាมันมันក្ដៅទេក៏มันត្រជាក់ដែរមកលមបាទ25ទៅ27តែបានប្រហែលនឹងរហូតស្រួលនោះនៅបាទចំណែកឯសីតុណ្ហភាពជាអតបបរមាវិញមានចន្លោះពី33ទៅ 35អង្សា C បាទហ្នឹងក្តៅគួរសំណាអតិបរមាហើយចាប់ពីថ្ងៃទី18ដល់ថ្ងៃទី20អាហ្នឹងសម្រាប់បណ្ដាខេត្តដែលនៅតំបន់វិលទំនាបកណ្ដាលណាពីថ្ងៃ18ហ្នឹងតដល់ថ្ងៃទី20នៃខេត្តសិហាហ្នឹងមានខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យខេត្តបៃលិនខេត្តពោធិសាត់និងសៀមរាបអញ្ចឹងប្រហែលខេត្តនេះគឺអាចនឹងមានភ្លៀងកម្រិតខ្សោយ ចំណែកឯបណ្ដាខេត្តដតៃទៀតគឺអាចនឹងមានភ្លៀងនៅក្នុងកម្រិតសាយទៅមធ្យមអញ្ចឹងភ្លៀងមិនខ្លាំងទេបាទចំណុចទី2សម្រាប់បងប្អូនយើងដែលបាទលោកនោះនៅតាមបណ្ដាភ្នាក់ងារនេះបាទនៅថ្ងៃទី21ដល់ថ្ងៃទី24បាជៈថ្ងៃ21ដល់24បន្តទៀតគឺបណ្ដាខេត្តភ្នាក់ងារចរាមនឹងអាចមានភ្លៀងនៅក្នុងកម្រិតពីតិចទៅមធ្យមណាហើយជាមួយគ្នានេះក៏អាចមានបណ្ដាខេត្តខ្លះទៀតអាចនឹងមានភ្លៀងនៅក្នុងកម្រិតពីបង្គួរទៅ ទៅច្រើនអាហ្នឹងទំនិញកណ្ដាលដលទេហើយสําหรับអ្នកដែលនោះនៅអ្នកជាប់តំណជួភ្នំដងរែកបណ្ដាខេត្តជាប់តំណជួភ្នំដងរែកគេហៅថាខ្ពងរៀបអីសានណាអញ្ចឹងជនាខ្ពងរៀបអីសាននេះ សីតុណ្ហភាពជាអបបរមាមានចន្លោះពី23ទៅ25អង្សាសេហើយសីតុណ្ហភាពជាអតេបរមាវិញនោះមានចន្លោះពី31ទៅ33អង្សាសេហើយតំបន់នេះអាចនឹងមានភ្លៀងបាទនៅក្នុងកម្រិតពីតិចទៅបង្គួរចំណែកឯទី3គឺតំបន់មាត់សមត់អ្នកដែលនោះនៅក្បែរក្បែរសមត់ឯនោះតំបន់មាត់សមត់នេះសីតុណ្ហភាពជាអបបរមាពី23ទៅ25អង្សាសេអតេបរមាមានចន្លោះពី31ទៅ33អង្សាសេ អាយតិតសោតំបន់មាត់សម្បត្តិអាចនឹងមានភ្លៀងក្នុងកម្រិតពិតិចទៅបង្គួរ